បាងកកយកមិញភ្លឺឆេះផ្សារត្រីចតុចៈឆេះតូបលក់អស់118តូបហើយសัตว์រាប់ពាន់ក្បាលត្រូវឆេះងងនៅវេលាម៉ោងប្រមាណជាង4ទៀបភ្លឺចូលថ្ងៃទី11ខែមិថុនាឆ្នាំ2024នេះមានអគ្គិភ័យមួយបានឆាប់ឆេះយ៉ាងខ្លាំងនៅផ្សារត្រីចតុចៈនាទីក្រុងបាងកកប្រទេសថៃដែលបង្កឲ្យមានការខូចខាតតូបលក់សត្វចិញ្ចឹមរហូតដល់ទៅ118តូបក្នុងគ្រោះអគ្គិភ័យនេះអញ្ញាធិបតេយ្យបានរុះរានចុះទៅអន្តរាគមន៍ពន្លត់បានសម្រេចប៉ុន្តែតូបចំនួន118តូបដែលនៅក្នុងផ្សារត្រូវទទួលរងការខូចខាតទាំងអស់ការខូចខាតរួមមានសត្វចិញ្ចឹមជាច្រើនប្រភេទរាប់ពាន់ក្បាលមានដូចជាត្រីឆ្កែឆ្មាទន្សាយអណ្ដើកស្វាបក្សីដែលសុទ្ធតែជាសត្វមានតម្លៃថ្លៃនិងនាំចូលមកពីក្រៅប្រទេសទាំងអស់ដោយឡែកអញ្ញាធិបតេយ្យរៀបចំកន្លែងឲ្យម្ចាស់តូបនីមួយៗមកចុះឈ្មោះដើម្បីត្រួតពិនិត្យទៅលើទឹកប្រាក់នៃការខូចខាតដែលក្នុងនោះគេបានរំពឹងថាមិនក្រោមជាងរាប់លានបាតនោះទេយ៉ាងណាមិញតាមព័ត៌មានបានឲ្យដឹងថាហេតុការណ៍នេះពុំមានគ្រោះថ្នាក់ដល់មនុស្សឡើយហើយអញ្ញាធិបតេយ្យក៏កំពុងតែស្រាវជ្រាវរកមូលហេតុនៃអគ្គិភ័យនេះផងដែរ